ាចបញ្ជាក់ថាវាជាសម្លេងពិតរបស់លោកហេងសួរតាមរយៈខ្សែអាចដែលមានរយៈពេលជាមួយនាទីនោះគេអាចឮសម្លេងរបស់លោកហេងសួរបញ្ជាឲ្យបាក់ពួករបស់ខ្លួនវាធ្វើបាបអ្នកហ៊ានលើបតតាំងនឹងលោកហ៊ុនសែនតាមរយៈការជួលជើងកាងឲ្យវាធ្វើបាបអ្នកប្រឆាំងទាំងនោះនៅក្រៅប្រទេសឬរៀបចំសម្លាប់ក្រោមគ្រោះថ្នាក់ចរាចរណ៍ប្រសិនបើជននោះហ៊ានចូលមកស្រុកវិញពីនិតមើលរឿងនៅក្នុងដែលជាមានស្គាល់បដាខណៈត្រូវចាប់ដើមធ្វើដូចនៅកូរ៉េជាងរោពួកជើងកាងមួយចំនួនមើលមុខសញ្ញាណាដែលចាំបាច់យកជើងកាងទៅវាយវាទៅហើយជើងកាងត្រឡប់មកវិញយើងចាំចាំបាច់អាមួយនឹងវាប្រកាសប្រកិននៅនោះចុះហើយបើអាជើងកាងនឹងគេមិនដែរចាប់ដាក់គុកនៅសុកគេទេអានឹងគេចាប់បន្តិចគេបលែងមកឲ្យចុកគុកសុកយើងចាំមកដល់សុកយើងចាប់យើងចាំរឿងនេះមិនអាចលេងសើចបានទេហើយច្រើនដងហើយលើកមុនយើងមិននិយាយបណ្ដាលលើកនេះទៅគឺនៅចំពោះមុខហើយវាហ៊ានជន់បែបនេះគឺយើងអាចលើកឡើងវាបានហើយបងសេងថ្ងៃមុនដែលថាឲ្យមុខសញ្ញាអ្នកដែលជាសកម្មជនពួកវាមកហ្នឹងឥឡូវនេះគឺយើងត្រូវធ្វើពីការងារនឹងតែអានេះមកឲ្យវាគ្រោះថ្នាក់ចរាចរណ៍នៅស្រុកខ្មែរយ៉ាងប្រពន្ធរបស់សុមិនបញ្ចេញឈ្មោះព្រោះខ្លាចការធ្វើបាបពីសំណាក់ក្រុមលោកហេងសួរបានអះអាងបញ្ជាក់ប្រាប់អាស៊ីសេរីថាខ្សែអាចសម្លេងនោះគឺពិតជាបញ្ជារបស់លោកហេងសួរឆ្លើយឆ្លងគ្នាតាមឆាតគ្រប់ផ្ទៃក្នុងរបស់ក្រុមដៃឆៅនៃគណបកប្រជាជនកម្ពុជារៀបចំផែនការបង្ក្រាបអ្នកទាំងឡាយណាដែលហ៊ានប្រឆាំងនឹងរបបក្រុងភ្នំពេញនិងលោកហ៊ុនសែនការខឹងសម្បាររហូតដល់ចេញសារព្រមានអំពីការបង្ក្រាបនិងប្រមាថដល់ជីវិតបែបនេះគឺសម្ដៅលើព្រឹត្តិការណ៍តវ៉ាប្រឆាំងលោកហ៊ុនសែននៅទីក្រុងតូក្យូប្រទេសជប៉ុនដែលប៉ះពាល់ខ្លះបានយកជើងជាន់រូបលោកហ៊ុនសែនអាស៊ីសេរីនៅតែមិនទាន់អាចសូមការបំភ្លឺពីលោកហេងសួរបានលើឡើយរហូតមកទល់ពេលនេះទោះបានព្យាយាមហៅលោកជាច្រើនដងដោយសារលោកមិនលើកទូរស័ព្ទទោះជាយ៉ាងណាក្តីលោកហេងសួរបានអះអាងប្រាប់ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនថាខ្សែអាចសម្លេងដែលបង្ហោះលើបណ្ដាញសង្គម Facebook នោះគឺជាការប្រឌិតរបស់ក្រុមប្រឆាំងដើម្បីវាយប្រហារលើរូបលោកប៉ុណ្ណោះមិនទាន់ពីលោកលើកឡើងអំពីប្រព័ន្ធអនុគ្រោះពន្ធទំនិញកម្ពុជា EBA មួយរយៈចុងក្រោយនេះមានការបែកធ្លាយខ្សែអាចសម្លេងជាញឹកញាប់ពីខាងមន្ត្រីនៃរបបលោកហ៊ុនសែននិងពីខាងមន្ត្រីនៃគណៈបក្សសង្គ្រោះជាតិទោះជាយ៉ាងណាក្តីមជ្ឈដ្ឋានទូតសង្កេតឃើញថាចំពោះខ្សែអាចសម្លេងដែលបែកធ្លាយគឺអាញាធរតែងតែអនុវត្តស្តង់ដារ2ប្រសិនបើមានសម្លេងបែកធ្លាយពីខាងគណៈបក្សប្រជាជនកម្ពុជាឬមន្ត្រីរបបលោកហ៊ុនសែនគឺអាញាធរមិនដែលចាត់វិធានការច្បាប់ឡើយហើយថែមទាំងជួយការពារទៀតផងផ្ទុយទៅវិញប្រសិនបើមានសារសម្លេងដែលបែកធ្លាយចេញពីខាងគណៈបក្សប្រជាជននោះអាញាធរតែងតែចាត់វិធានការយ៉ាងលឿននិងតឹងរឹងបំផុតហើយអ្នកដែលត្រូវពាក់ព័ន្ធត្រូវបានគេចាប់ខ្លួនជានិច្ចទោះជាយ៉ាងណាក៏ដោយមជ្ឈដ្ឋានទូតនៅតែទាមទារឲ្យអាជ្ញាធររបបលោកហ៊ុនសែនស៊ើបអង្កេតករណីសារគម្រាមសម្លាប់ដែលគេសង្ស័យថាជាសម្លេងរបស់មន្ត្រីអ្នកនាំពាក្យក្រសួងកាងារគឺលោកហេងសួននេះពួកគាត់ចាត់ទុកការមិនព្រមបើកការស៊ើបអង្កេតគឺជាការបង្ហាញថារឿងនេះជារឿងពិតហើយវប្បធម៌នីតិធម៌កាន់តែរីករាលដាលខ្លាំងនៅកម្ពុជាខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរី Washingtonចូលនៅនេះស្ដាប់ជាទីមេត្រីមេរដ្ឋរងបាតុកម្មប្រឆាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯទីក្រុងតូក្យូគឺលោកហៃវ៉ាន់ណាកាលពីចុងសប្តាហ៍កន្លងទៅនេះបានសរសេរលិខិតចំហមួយច្បាប់ជូនអ្នកស្រីរ៉ូណាស្មីតសូមឲ្យអ្នកស្រីជួយឲ្យមានការស៊ើបអង្កេតអំពីសារបែកធ្លាយនោះហើយពេលនេះលោកហៃវ៉ាន់ណាដែលជាប្រធានចលនាសង្គ្រោះជាតិនៅប្រទេសជប៉ុនផងកំពុងរៃអង្គីប្រាក់ដើម្បីកសាងសំណុំរឿងប្តឹងលោកហេងសួរ
ចាត់តែកិននឹងអ្នករាយការណ៍ពិសេសនៃអង្គការសហប្រជាជាតិនេះដែរចាអ្នកស្រី Rona Smith បានប្រាប់ទៅគណៈកម្មាធិការសិទ្ធិមនុស្សនៃរបបលោកហ៊ុនសែនថាការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យយុត្តិធម៌សង្គមនិងសន្តិភាពគឺមិនមែនមានសារៈសំខាន់តែសម្រាប់ពលរដ្ឋខ្មែរប៉ុណ្ណោះទេគឺមានសារៈសំខាន់សម្រាប់ដៃគូអភិវឌ្ឍន៍នានានៅកម្ពុជាចាត់ឆ្លើយតបទៅនឹងបញ្ហានេះប្រធានគណៈកម្មាធិការសិទ្ធិមនុស្សអះអាងថាកម្ពុជាគឺជាប្រទេសសិទ្ធិមនុស្សនិងប្រជាធិបតេយ្យស្រាប់ទៅហើយចាលោកទីនសាការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកនាយកពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកផ្នែកសិទ្ធិមនុស្សនៅកម្ពុជានៅស្រីរណាស្មីតថ្លែងប្រាប់អ្នកសារព័ត៌មានក្រៅពីជំនួបលោកកែវរ៉ាមីប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជានៅថ្ងៃទី5វិច្ឆិកាថាអ្នកស្រីរំពឹងថាក្នុងរយៈពេលពី4ទៅ5ខែខាងមុខទៀតកម្ពុជានឹងមានការផ្លាស់ប្ដូរឬធ្វើឲ្យប្រសើរឡើងវិញនៅស្ថានភាពគោរពសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមអ្នកស្រីមានប្រសាសន៍ថាគ្រប់ភាគីអភិវឌ្ឍន៍នានាមានការព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នកស្រី Rona Smith បន្ថែមថាបញ្ហាសិទ្ធិមនុស្សបញ្ហាយុត្តិធម៌សង្គមនិងសន្តិភាពគឺជាបញ្ហាចម្បងដែលរបបលហ៊ុនសែនអាចកែប្រែស្ថានភាពទាំងនេះជាជំហានដើម្បីងាកមកគោរពសិទ្ធិមនុស្សវិញនៅគ្រាដល់សហភាពអឺរ៉ុបកំពុងតែដំណើរការនីតិវិធីដល់ប្រព័ន្ធអនុគ្រោះពន្ធចេញពីកម្ពុជានេះប្រថាបញ្ហាសិទ្ធិមនុស្សមិនមែនតែសម្រាប់សហភាពអឺរ៉ុបប៉ុណ្ណោះទេគឺសម្រាប់ដៃគូអភិវឌ្ឍន៍ដទៃទៀតដែលចូលរួមអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាអ្នកស្រីអះអាងថាបញ្ហានានាតែកើតមានឡើងហើយបញ្ហាប្រឈមក៏នឹងកើតមានឡើងដូចគ្នាដែរលើសពីនេះទៀតរបបលហ៊ុនសែនជ្រើសរើសយកចំណាត់ការតាមរបៀបមួយរបបនេះក៏អាចជួបបញ្ហាប្រឈមតាមរបៀបផ្សេងមួយទៀតហើយវាតែងតែមានរឿងដូចនេះកើតឡើងជាមួយនឹងវិស័យសិទ្ធិមនុស្សក៏ប៉ុន្តែសម្រាប់អ្នកស្រីគិតថារដ្ឋាភិបាលអាចប្រកាសថាបើសិនជាខ្លួនជ្រើសរើសយកការកែលម្អស្ថានភាពសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជានោះបន្តមកវានឹងមិនមានបញ្ហាច្រើនពាក់ព័ន្ធនឹងករណីប្រព័ន្ធអនុគ្រោះពន្ធឬ ABA ឬក៏ថាមានបញ្ហាជាមួយភាគីដទៃណាមួយនោះទេឆ្លើយតបនឹងបញ្ហានេះប្រធានគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាលោកកែវរ៉ាមីទទួលស្គាល់ថាការផ្ដល់ការអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបមកកម្ពុជាគឺមានសារៈសំខាន់សម្រាប់កម្ពុជាជាពិសេសទៅលើកម្មករក៏ប៉ុន្តែលោកកែវរ៉ាមីមិនទទួលស្គាល់ថាកម្ពុជាជាប្រទេសរំលោភសិទ្ធិមនុស្សនោះឡើយលោកបន្តថែមថាបញ្ហាកម្មកករនេះត្រូវបានរបបលហ៊ុនសែនចោទចិត្តទៅដាក់ខ្លាំងជាងពេលណាៗទាំងអស់ពិសេសលហ៊ុនសែនបានចោទជួបកម្មកករជាទៀងទាត់ជាដើមគាត់ធ្វើអត្រាទី1អ្វីដែលគាត់ជួយហើយគាត់បំផ្លាញនៅសមត្ថភាពដែលគាត់ចូលរួមជួយអាហ្នឹងគាត់បំផ្លាញមកចំណុចទី2ទៀតការដែលនិយាយចោទកម្ពុជាថាតាក់ទងការរំលោភសិទ្ធិមនុស្សគឺជាការដែលនិយាយចំទៅវាអត់ត្រឹមត្រូវអត់ត្រឹមត្រូវមិនមែនយើងនិយាយថាមិនត្រឹមត្រូវមិនត្រឹមត្រូវមានស្អីជាសម្អាងឥឡូវខ្ញុំត្រូវជំរាបជូនថាមានប្រទេសជិតខាងយើងខ្លះដែលគណៈបកនយោបាយមានគណៈបកមួយហើយស្ថានភាពសិទ្ធិមនុស្សអត់ល្អប្រសើរជាងយើងក៏តែគាត់បានទៅឌីលជាមួយប្រទេសនោះក្នុងការផ្ដល់អនុគ្រោះពន្ធសហភាពអឺរ៉ុបកាលពីដើមខែតុលាបានជួបដំណឹងជាផ្លូវការក្នុងលិខិតមួយដល់របបក្រុមហ៊ុនពេញថាការអនុវត្តនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ IB ត្រូវប្រើរយៈពេលពី6ខែទៅ1ឆ្នាំគឺចាប់ពីខែតុលាតទៅមុននឹងដកប្រព័ន្ធអនុគ្រោះពន្ធនេះជាផ្លូវការពីកម្ពុជាក្នុងរយៈពេល6ខែដំបូងនេះសហភាពអឺរ៉ុបនឹងទុកពេលឲ្យរបបលហ៊ុនសែនគោរពកិច្ចសន្យារបស់ខ្លួនឡើងវិញទាក់ទងនឹងការគោរពលក្ខខណ្ឌការងារការគោរពសិទ្ធិមនុស្សប្រជាធិបតេយ្យពលគឺត្រូវផ្ដល់នីតិសម្បទាដល់មន្ត្រីបកប្រឆាំងទាំង18រូបមានសិទ្ធិធ្វើនយោបាយផ្ដល់អាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជូនគណៈបកប្រឆាំងឡើងវិញជាដើមប៉ុន្តែបើសិនជាលក្ខខណ្ឌទាំងនេះមិនត្រូវបានអនុវត្តនោះទេសហភាពអឺរ៉ុបនឹងត្រូវពិនិត្យលើការកែប្រែអរិយាប័ត្ររបស់របបលហ៊ុនសែនថាតើត្រូវផ្ដាច់ប្រព័ន្ធអនុគ្រោះពន្ធឬបន្តទៀតរយៈណានៅក្នុងរយៈពេល6ខែបន្តទៀតប្របាយការណ៍ពាណិជ្ជកម្មរបស់សហភាពអឺរ៉ុបនិងរបបលហ៊ុនសែនបង្ហាញថា
ក្រុមប្រព័ន្ធអនុគ្រោះពន្ធនេះតំណែងកម្ពុជានាំចូលទីផ្សារអឺរ៉ុបមានទឹកប្រាក់ដល់ទៅជាង 6,000 លានដុល្លារអាមេរិកក្នុងឆ្នាំ2017ដែលភាគច្រើននៃតំណែងទាំងនោះគឺជាផលិតផលវិជ្ជាភ័ណ្ឌសម្លៀកបំពាក់និងស្បែកជើងព្រមទាំងផលិតផលកសិកម្មជាដើមកម្ពុជាទទួលបានប្រព័ន្ធអនុគ្រោះពន្ធឬមិនគិតពន្ធក្រុមគម្រោងអ្វីៗទាំងអស់លើកលែងតែអាវុធរបស់សហភាពអឺរ៉ុបតាំងពីខែវិច្ឆិកាឆ្នាំ2012មកនៅអាស៊ីអាគ្នេយ៍ក្រៅពីកម្ពុជាមានប្រទេសឡាវមីយ៉ាន់ម៉ាឬភូមានិងប្រទេសទីម័រខាងកើតដែលទទួលបានប្រព័ន្ធអនុគ្រោះពន្ធនេះហើយបញ្ហាប្រឈមនឹងការដកប្រព័ន្ធអនុគ្រោះពន្ធនេះបន្ទាប់ពីកម្ពុជានិងមានប្រទេសភូមាក៏ជាប្រទេសមួយដែលសហភាពអឺរ៉ុបនឹងដកការអនុគ្រោះពន្ធនេះដែរដោយសារតែរបបនេះរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរទៅលើជនជាតិភាគតិចរ៉ូហីញ៉ាកាលពីថ្ងៃទី29តុលាអ្នកស្រីរ៉ូណាល់ស្មីតបានជួបតំណាងអង្គការសង្គមស៊ីវិលមួយចំនួនដែរដើម្បីទទួលយករបាយការណ៍អំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាសេរីភាពសារព័ត៌មានការប្រមូលផ្ដុំនិងសកម្មភាពរបស់អង្គការសង្គមស៊ីវិលកំពុងទទួលរងនូវការរឹតបន្តឹងនិងការឃ្លាំមើលយ៉ាងតឹងរ៉ឹងពីអាជ្ញាធររបបលហ៊ុនសែនអ្នកស្រីរ៉ូណាល់ស្មីតនឹងធ្វើរបាយការណ៍ពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដាក់ទៅអង្គការសហប្រជាជាតិនៅខែកញ្ញាឆ្នាំ2019ខាងមុខក្រោយពីបញ្ចប់បេសកកម្មរបស់អ្នកស្រីនៅកម្ពុជាក្នុងរយៈពេល11ថ្ងៃនេះខ្ញុំទីនសាការីយ៉ាអស៊ីសេរីប្រធាននៃវ៉ាស៊ីនតោនចំណុចនេះជាទីមេត្រីសមាជិកខណ្ឌដូនពេញបានដោះលែងស្ត្រី3នាក់ដែលជាតំណាងសហគមន៍មានចំនួនដីធ្លីឲ្យមានសេរីភាពឡើងវិញហើយនៅម៉ោងប្រមាណ12ថ្ងៃត្រង់ថ្ងៃទី5ខែវិច្ឆិកានេះក្រោយពេលចាត់ដាក់ឡាននិងសាកសួរជាង3ម៉ោងនៅសាលាខណ្ឌបន្ទាប់ពីត្រូវបានដោះលែងក្រុមពលរដ្ឋមានចំនួនដីធ្លីបាននាំគ្នាបន្តដំណើរទៅដាក់ញត្តិនៅការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំនៅកម្ពុជាជាបន្តទៀតចាលោកវ៉ែនសមិទ្ធរាយការណ៍អំពីរឿងនេះក្រុមពលរដ្ឋមានចំនួនដីធ្លីចំនួន4សហគមន៍អាហាងថាបានបរាជ័យក្នុងការដាក់ញត្តិនៅភូមិគ្រឹះលោកហ៊ុនសែនក្បែរវិមានឯករាជ្យក្រុងភ្នំពេញដោយសារតែក្រុមសមត្ថកិច្ចចម្រុះបានដណ្ដើមយកញត្តិពីពលរដ្ឋមិនឲ្យដាក់នៅមុខភូមិគ្រឹះក្បែរវិមានឯករាជ្យទេដោយរញច្រាននិងប្រទីនប្រទង់ពលរដ្ឋឲ្យទៅដាក់ញត្តិនៅខុទ្ទកាល័យនៅក្រោមដើមពោធិ៍មុខវត្តបទុមដីវិញក្រោយប្រទីនប្រទង់គ្នាមួយសន្ទុះនៅម៉ោងប្រមាណ9ព្រឹកសមត្ថកិច្ចចម្រុះបានចាប់ខ្លួនពលរដ្ឋ3នាក់ដាក់ឡានយកទៅសួរនាំនៅសាលាខណ្ឌដូនពេញអស់ជាង3ម៉ោងនឹងបានដោះលែងវិញនៅម៉ោងប្រមាណ12ថ្ងៃត្រង់នៅក្រៅពេលមន្ត្រីខុទ្ទកាល័យលោកហ៊ុនសែនម្នាក់ឈ្មោះគង់ចម្រើនទៅទទួលយកញត្តិពីពលរដ្ឋនៅសាលាខណ្ឌដូនពេញស្ត្រីដែលសមត្ថកិច្ចចាប់ដាក់ឡាននិងឃាត់ខ្លួនជាង3ម៉ោងនៅសាលាខណ្ឌដូនពេញនោះរួមមានអ្នកស្រីសៀនារ៉េតសហគមន៍ចំនួនដីធ្លីអតីតបងតក់អ្នកស្រីច្រៃនិមសហគមន៍ SOS នៅភូមិថ្មគោលក្បែរប្រលានយន្តហោះពោធិ៍ចិនតុងនិងអ្នកស្រីព្រៀបរដ្ឋាសហគមន៍ចំនួនដីធ្លីស្រុកបតុមសាគរខេត្តកោះកុងតំណាងសហគមន៍មានចំនួនដីធ្លីសហគមន៍ SOS អ្នកស្រីច្រៃនិមប្រាប់ថាសមាជិកចម្រុះបានឃាត់ខ្លួនស្ត្រីទាំង3នាក់និងបានបំផិតបំភ័យសម្លុតគំរាមសួរនាំពីមូលហេតុនៃការដាក់ញត្តិនៅមុខភូមិគ្រឹះលខុនសាននិងសួររកលិខិតសុំច្បាប់ពីសាលាក្រុងភ្នំពេញពលរដ្ឋមានចំនួនដីធ្លីអះអាងថាពួកគាត់ជាក្រុមជនរងគ្រោះដីធ្លីហើយការដាក់ញត្តិដើម្បីទទួលសុំរកដំណោះស្រាយមិនមែនធ្វើបាតកម្មទេដូច្នេះមិនត្រូវការសុំច្បាប់ពីសាលាក្រុងឡើយអ្នកស្រីច្រៃនិមហៅការឃាត់ខ្លួនក្រុមស្ត្រីមានចំនួនដីធ្លីទាំង3នាក់ថាជារឿងអយុត្តិធម៌សម្រាប់ជនរងគ្រោះដីធ្លីព្រោះសមត្ថកិច្ចនៃរបបក្រុងភ្នំពេញមិនព្រមជួយដោះស្រាយវិវាទត្រាំរ៉ៃប៉ុន្តែបែរជាបន្តធ្វើទុកបុកម្នេញលើក្រុមស្ត្រីរងគ្រោះដីធ្លីទៅវិញ
តែខ្ញុំទៅតាមបាទខ្ញុំសម្ហាត់មួយយើងមកផ្ទះរវាយចាតែខ្ញុំមកអ្នកទៅខ្ញុំត្រឹកចូលបាក់ចូលខ្លាំងទៅខ្ញុំជាពុករត់ទៅត្រង់នេះរំព្រោះដើម្បីថាអត់អន់ពីយើងខ្ញុំមកទៅត្រង់ក្រមពរដ្ឋមានចំនួនដីធ្លី4សហគមន៍គឺអតីតបង្កក់បរិយកិលាសហគមន៍ SOS ឬថ្មគោលនិងសហគមន៍បតុមសាគរនៅខេត្តកោះកុងបាននាំគ្នាទៀមទាដាក់ញត្តិនៅមុខភូមិគ្រឹះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែននៅក្បែរវិមានឯករាជ្យនៅព្រឹកថ្ងៃទី5វិច្ឆិកាចំណែកនៅពេលរសៀលក្រមពរដ្ឋមានចំនួនដីធ្លីសហគមន៍បតុមសាគរខេត្តកោះកុងដែលមានចំនួនរ៉ាំរ៉ៃអស់ជាង10ឆ្នាំជាមួយក្រុមហ៊ុនចិន Union Development ឬ UDG បាននាំគ្នាបន្តទៅដាក់ញត្តិនៅការិយាល័យអង្គការសហប្រជាជាតិប្រចាំទីក្រុងភ្នំពេញដើម្បីស្នើសុំឲ្យអ្នករាយការណ៍ពិសេសទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រី Rona Smith ជួយជំរុញទៅរបបក្រុងភ្នំពេញឲ្យពន្យារយន្តការដោះស្រាយបញ្ចប់ទំនាស់ដីធ្លីជូនពួកគាត់នៅម៉ោងប្រមាណ2រសៀលក្រុមពលរដ្ឋមានចំនួនដីធ្លីនៃសហគមន៍បតុមសាគរខេត្តកោះកុងត្រូវបានមន្ត្រីការិយាល័យអង្គការសហប្រជាជាតិអនុញ្ញាតឲ្យតំណាង5នាក់ចូលដាក់ញត្តិនឹងជួបសន្ទនានៅក្នុងការិយាល័យអង្គការសហប្រជាជាតិខណៈដែលក្រុមជំនួយដីធ្លីដតេទៀតនៅខាងក្រៅការិយាល័យរងចាំខ្លាំមើលការដាក់ញត្តិនេះតំណាងម្នាក់ក្នុងចំណោម5នាក់ដែលចូលជួបមន្ត្រីអង្គការសហប្រជាជាតិគឺអ្នកស្រីទឹកទេនឲ្យដឹងថាមន្ត្រីការិយាល័យអង្គការសហប្រជាជាតិបានទទួលយកញត្តិរបស់សហគមន៍បតុមសាគរដែលស្នើសុំឲ្យជួយអន្តរាគមន៍ទៅរបបក្រុងភ្នំពេញករណីតុលាការឃុំខ្លួនតំណាងពលរដ្ឋឈ្មោះហេងសុកចិត្ត1ឆ្នាំនិងស្នើឲ្យជំរុញទៅរបបក្រុងភ្នំពេញត្រូវពន្យាររកដំណោះស្រាយបិទបញ្ចប់វិវាទជាមួយក្រុមហ៊ុនចិន Union ឲ្យបានឆាប់គាត់ថាគាត់នឹងយករឿងនៃពួកខ្ញុំនិយាយថាគាត់ញាត់នឹងគាត់នឹងយកទៅអូននិស័យរូម៉ាស្មីដើម្បីរកកិច្ចចរចាឬអ្វីដែលថាគាត់ត្រូវនឹងរកណោះស្រាយជាមួយអ្នកធរឬរដ្ឋាភិបាលអីដើម្បីខាងរកណោះស្រាយឲ្យពួកខ្ញុំអញ្ចឹងណាលោកហេងសុកតំណាងពលរដ្ឋមានចំនួនដីធ្លីត្រូវបានអាជ្ញាធរខេត្តកោះកុងចាប់ខ្លួនកាលពីចុងខែកុម្ភៈតាមបណ្ដឹងក្រុមហ៊ុនលោកអង្ញាលីយ៉ុងផាត់ខណៈតំណាងសហគមន៍រូបនេះកំពុងបោះបង្គោលលើព្រំដីរបស់លោកដែលកំពុងមានទំនាស់ជាមួយក្រុមហ៊ុនលីយ៉ុងផាត់សំណុំរឿងនេះតុលាការខេត្តកោះកុងបានកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន1ឆ្នាំ6ខែនិងរងពិន័យជាប្រាក់ចំនួន2លានរៀលពីបទប្រព្រឹត្តអំពើហិង្សាលើអ្នកកាន់កាប់អចលនទ្រព្យដោយសុចរិតចំណែកករណីចំនួនដីធ្លីពលរដ្ឋជាមួយក្រុមហ៊ុនចិន Union វិញបានកាត់ឡើងតាំងពីឆ្នាំ2008បន្ទាប់ពីរបបលោកហ៊ុនសែនផ្ដល់ដីសម្បត្តិទំហំជាង 36,000 ហិកតាឲ្យក្រុមហ៊ុនចិនមួយនេះហើយបានប៉ះពាល់ដីពលរដ្ឋជាច្រើនគ្រួសារប៉ុន្តែពុំមានដំណោះស្រាយសមរម្យជូនពួកគាត់ទេពលរដ្ឋខ្លះអះអាងថាបច្ចុប្បន្នក្រុមហ៊ុនចិនយូញៀននៅតែបន្តឈូសឆាយផលដំណាំនិងផ្ទះសម្បែងពលរដ្ឋជាបន្តបន្ទាប់នាយិកាប្រតិបត្តិអង្គការស៊ីលីកាអ្នកស្រីធីតាខឹសសម្ដែងការសោកស្ដាយជំវិញការចាប់និងឃាត់ខ្លួនក្រុមស្ត្រីមានចំនួនដីធ្លីដែលក្រាន់តែទទូចសំដំណោះស្រាយនៅមុខភូមិគ្រឹះមេដឹកនាំរបបក្រុងភ្នំពេញសង្គមស៊ីវិលរូបនេះជល់ថាការដែលពលរដ្ឋក្រីក្រគ្មានខ្នងបង្អែកទៅរកកិច្ចអន្តរាគមន៍ពីលោកហ៊ុនសែនដោយសារពួកគេគ្មានជំរឿនផ្សេងនិងសង្ឃឹមលើលោកហ៊ុនសែនទាំងស្រុងដូច្នេះអាជ្ញាធរមិនគួររារាំងឬធ្វើបាបក្រុមស្ត្រីទាំងនោះទេអ្នកស្រីធីតាខឹសស្នើសុំលោកហ៊ុនសែនឲ្យពន្យល់ទៅមន្ត្រីថ្នាក់ក្រោមឲ្យបានច្បាស់លាស់ពីគោលការណ៍ទទួលយកញត្តិពីពលរដ្ឋនិងបទដ្ឋានផ្សេងៗដើម្បីជៀសវាងការអនុវត្តច្បាប់ខុសពីសេចក្តីប្រកាសបង្កើតក្រុមការងារចម្រុះ
សម្រាប់ទទួលនិងដោះស្រាយបណ្ដឹងនៅមុខភូមិគ្រឹះលោកហ៊ុនសែនខ្ញុំមើលទៅប្រជាពលរដ្ឋដែលគ្នាមកនេះមិនមែនមកដោយធ្វើលេងទេអានេះគឺជាការទាល់ច្រករបស់គ្នានៅក្នុងការដែលបាត់បង់ដីបង្កបង្កើនផលមកក៏បាត់បង់ដីសម្រាប់គ្រួសាររបស់គ្នាអញ្ចឹងទៅមិនមែនជារឿងចេះតែធ្វើទេខ្ញុំគឺការទាល់ច្រកដូច្នេះបើសិនណាជាមិនមានការដោះស្រាយខ្ញុំថារឿងមិនចប់នៅត្រឹមហ្នឹងទោះយ៉ាងណានៅម៉ោងប្រមាណ4រសៀលក្រុមពលរដ្ឋមានចំនួនដីធ្លីទាំង4សហគមន៍បានបំបែកគ្នាត្រឡប់ទៅផ្ទះរៀងៗខ្លួនចំណែកឯពលរដ្ឋមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិនយូនៀននៅខេត្តកោះកុងប្រាប់ថាពួកគាត់នឹងត្រឡប់ទៅខេត្តកោះកុងវិញនៅថ្ងៃទី6វិច្ឆិកាហើយពួកគាត់នឹងត្រឡប់មករកកិច្ចអន្តរាគមន៍នៅរាជធានីភ្នំពេញបន្តទៀតប្រសិនបើមន្ត្រីខុទ្ទកាល័យមិនដោះស្រាយតាមញត្តិស្នើសុំរបស់ពួកគាត់នោះទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាប់ដំណើរគំពងស្ដាប់ការផ្សាយរបស់អាស៊ីសេរីប្រធានី Washington ចាររបបក្រុងភ្នំពេញសម្រាប់បង្កើតក្រុមការងារថ្មីមួយដើម្បីដោះស្រាយសំណើនិងសំណុំពររបស់អង្គការសង្គមស៊ីវិលស្ដីសម្រាប់ចូលថ្ងៃទី2ខែវិច្ឆិកាបានបញ្ជាក់ថាក្រុមការងារនេះត្រូវបំពេញការងារក្រោមការណែនាំនិងដឹកនាំផ្ទាល់របស់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសុខេងដែលមានអនុរដ្ឋលេខាធិការនៃក្រសួងនេះគឺលោកប៊ុនហ៊ុនជាប្រធានក្រុមការងារចាក្រុមការងារនេះមានតួនាទីរៀបចំកិច្ចប្រជុំជាមួយនឹងអង្គការសង្គមស៊ីវិលដើម្បីពិភាក្សាបញ្ហាប្រឈមនានាដែលសង្គមស៊ីវិលបានជួបប្រទះប្រមូលព័ត៌មាននិងសិក្សាពីសំណើនិងសំណុំពររបស់អង្គការសង្គមស៊ីវិលផ្សេងៗដើម្បីផ្ដល់យោបល់ទៅស្ថាប័នពាក់ព័ន្ធពិនិត្យដោះស្រាយនិងផ្សព្វផ្សាយលើកកម្ពស់ការយល់ដឹងដល់សង្គមស៊ីវិលនិងភាគីពាក់ព័ន្ធអំពីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលនិងច្បាប់ពាក់ព័ន្ធនានាចាអាស៊ីសេរីបានព្យាយាមតាក់ទងទៅលោកប៊ុនហ៊ុនដើម្បីសាកសួរបន្ថែមពីក្រុមការងារនៅថ្ងៃទី5ខែវិច្ឆិកានេះប៉ុន្តែលោកមិនទទួលទូរស័ព្ទក៏ឡងទៅតែអង្គការសង្គមស៊ីវិលក្នុងស្រុកនិងអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាគឺអ្នកស្រីរ៉ូណាស្មីតផងតែលើកឡើងពីបញ្ហាមួយចំនួនដែលកើតចេញពីការអនុវត្តច្បាប់ស្ដីពីអង្គការសមាគមក្នុងនោះរួមមានការរឹតត្បិតមិនឲ្យអង្គការសង្គមស៊ីវិលអាចបំពេញការងាររបស់ខ្លួននៅតាមមូលដ្ឋានការប្រឈមនឹងត្រូវបិទទ្វារបណ្ដាញអង្គការសង្គមអង្គការសមាគមតូចៗដែលធ្វើការងារផ្ទាល់នៅតាមមូលដ្ឋាននិងការរឹតត្បិតសេរីភាពចូលរួមអង្គការសង្គមស៊ីវិលរបស់ពលរដ្ឋនៅក្នុងមូលដ្ឋានជាដើមតែនៅក្នុងការផ្សាយរបស់យើងនៅពេលនេះចាយើងនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកអំសម្អាតចាលោកជាប្រធានការិយាល័យឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do តាមប្រព័ន្ធ Skype ចាសសូមអនុញ្ញាតជម្រាបសួរលោកអំសម្អាតបាទសូមជម្រាបសួរស្វាគមន៍ចាសលោកអំសម្អាតតើក្រុមអង្គការសង្គមស៊ីវិលមានបញ្ហាអ្វីខ្លះបានជារហូតដល់រដ្ឋាភិបាលបង្កើតឲ្យមានក្រុមការងារជួបពិភាក្សាដោះស្រាយបញ្ហារបស់អង្គការសង្គមស៊ីវិលនេះចាសបាទសូមអរគុណកន្លងមកគឺអង្គការសង្គមស៊ីវិលដែលធ្វើការជាមួយនឹងជីវរដ្ឋនៅសហគមន៍មូលដ្ឋានជាពិសេសគឺជីវរដ្ឋរងគ្រោះទាក់ទងនឹងបញ្ហាដីធ្លីហើយនឹងផ្ទះសម្បែងនិងជីវរដ្ឋដែលរងគ្រោះដោយសារការបំពេញចិត្តហ្នឹងគឺតែងតែជួបនៅបញ្ហាជីវរដ្ឋបន្លៃថានៅពេលដែលអង្គការសមាគមចិត្តទៅធ្វើការគឺមានការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ពួកគេឧទាហរណ៍ដូចជាការបើកវគ្គបង្ហាត់បង្រៀនទៅដល់ប្រជាពលរដ្ឋការជួបជុំជាមួយនឹងប្រជាពលរដ្ឋនឹងគឺត្រូវបានរៀបរៀងត្រូវធ្វើការហាមឃាត់ហើយមិនត្រឹមតែប៉ុណ្ណឹងទេប្រជាពលរដ្ឋខ្លះដែលគាត់មានបង្កើតជាសហគមន៍មូលដ្ឋានហើយគាត់មានការបើកបង្រៀន
នៅបច្ចេកទេសនៅការចិញ្ចឹមសត្វទៅជាចិញ្ចឹមមាន់ចិញ្ចឹមអីជាដើមហ្នឹងក៏ត្រូវមានការរៀបរៀងនិងការគាត់ទៅដល់មានការជួបជុំនិងការបង្រៀនដែរហើយមួយទៀតមានការបើកវគ្គបង្រៀនអំពីបញ្ហាសិទ្ធិមនុស្សបញ្ហាច្បាប់ដើម្បីអបជីវរនៅមូលដ្ឋានបានយល់ដឹងហ្នឹងក៏ត្រូវមានការបានហាងគាត់ដែរដោយអញ្ញាធមូលដ្ឋានសំខាន់ទៅលើបញ្ហាមិនបានជូនដំណឹងឬក៏បញ្ជាការអនុញ្ញាតណាមួយឲ្យបានត្រឹមត្រូវពីខេត្តពីក្រសួងតាមការពិតទៅអង្គការសមាគមតែមានការចុះបញ្ជីត្រឹមត្រូវហើយធ្វើការទៅតាមគោលការណ៍ទៅតាមលក្ខន្តិកៈរបស់ខ្លួននោះគឺគួរតែមានការជួយសម្រួលនិងអនុញ្ញាតឲ្យបំពេញនៅកិច្ចការកាយងាររបស់ខ្លួនប៉ុន្តែកន្លងមកគឺយើងមានជួបបញ្ហាទាំងអស់នេះច្រើនហើយមួយទៀតគឺមានការតាមដានបន្តថាគ្រប់ពេលគ្រប់វេលាហើយនៅពេលដែលយើងជួបជាមួយប្រជាពលរដ្ឋអាជ្ញាធរមូលដ្ឋានក៏មានការឃ្លាំមើលហើយអាចនឹងធ្វើការគម្រាមកំហែងសម្រាប់សហគមន៍មូលដ្ឋានទៅទៀតនេះគឺបណ្ដាលមកពីអាជ្ញាធរមូលដ្ឋានហ្នឹងក៏មិនបានយល់អញ្ចឹងហើយបានយើងឃើញថាមុននឹងមានសក្តីសម្រាប់នេះថ្មីថ្មីយើងក៏ឃើញមានលិខិតជូនដំណឹងរបស់ក្រសួងហាតីទៅអាជ្ញាធរមូលដ្ឋានហើយមានកិច្ចសហការជាមួយសមាគមអង្គការក្រៅរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានក្នុងការបំពេញការងាររបស់ពួកគេផងដែរហើយក្រោយមកយើងឃើញថាមានសក្តីសម្រាប់របស់រដ្ឋាភិបាលដែលបង្កើតឡើងដើម្បីផ្តល់ការជួយសម្របសម្រួលទៅដល់អង្គការសង្គមស៊ីវិលបច្ចុប្បន្នថាប្រមូលយកព័ត៌មានដែលអង្គការសង្គមស៊ីវិលជួបបញ្ហាហ្នឹងហើយនឹងសំណូមពរដើម្បីធ្វើការដោះស្រាយហើយនឹងជួយសម្រួលដើម្បីកុំឲ្យមានការរៀបរៀងការបំផិតបំភ័យចំពោះអង្គការសង្គមស៊ីវិលក៏ប៉ុន្តែនៅក្នុងសេចក្តីសម្រាប់នេះក៏មានចែងអំពីត្រូវតែមានការផ្សព្វផ្សាយឲ្យអង្គការសង្គមស៊ីវិលឬក៏សមាគមអង្គការមិនមែនរដ្ឋាភិបាលនិងសហគមន៍មូលដ្ឋានហ្នឹងយល់ដឹងអំពីច្បាប់ស្ដីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលក៏ដូចជាច្បាប់និងបទដ្ឋាននានាដែលទាក់ទងនឹងអង្គការសង្គមស៊ីវិលបាទកន្លែងនេះបើយើងនិយាយអំពីច្បាប់ស្ដីអំពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលយើងឃើញថាមានការជំរុញចម្រាស់គ្នាតាំងពីមិនទាន់ធ្វើការអនុម័តអញ្ចឹងនៅក្នុងការអនុវត្តនេះគឺជាមិនផុតទេអំពីការមានបញ្ហាកើតឡើងអំពីការអនុវត្តច្បាប់នេះបាទចា៎លោកអំសម្បត្តិលោកសង្ឃឹមថាយ៉ាងម៉េចដែរនៅក្រៅពេលដែលមានការបង្កើតដែលមានក្រុមការងារហ្នឹងថាតើអាចឲ្យអង្គការសង្គមស៊ីវិលហ្នឹងអាចប្រាប់ពីមូលហេតុពីបញ្ហារបស់ខ្លួនហ្នឹងបានទៅដល់អ្នកគ្រប់គ្រងហ្នឹងដើម្បីឲ្យគាត់ដោះស្រាយបញ្ហាហ្នឹងបានទីចា៎បាទតាមខ្ញុំសង្កេតឃើញចឹងថានៅក្រៅពេលដែលកម្ពុជាយើងកំពុងតែមានបញ្ហាជំរងសម្រាប់ទាក់ទងនឹងសហគមន៍អឺរ៉ុបក៏ដូចជាអគមអន្តរជាតិនេះជាភាសាអគមអរ៉ុបថ្មីៗនេះដែលគេបានឲ្យកម្ពុជាយើងជួយដំណឹងកម្ពុជាយើងអំពីនីតិវិធីនៃការផ្ដាច់ EBA ជាដើមនេះហើយដោយសារតែ
គេដាក់លក្ខណ្ឌថាឲ្យកម្ពុជាយើងគោរពនៅគោលការណ៍លទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សអញ្ចឹងហើយបានគេឃើញថាបែបនេះបើថាពិបាកបានចាញ់សក្តិជំនំនឹងសក្តិសម្បត្តិច្រើនដើម្បីធ្វើការជួយក្នុងន័យមួយគឺជួយសម្រួលនិងកិច្ចសហការជាមួយចាលោកអំស្មាតចាដោយសារតែមានបញ្ហាបច្ចេកទេសចាយើងមិនអាចតាក់ទងលោកអំស្មាតបានទៀតទេចាយើងនឹងព្យាយាមតាក់ទងទៅលោកអំស្មាតម្ដងទៀតចាដើម្បីលោកបានមកនិយាយនៅក្នុងកម្មវិធីរបស់យើងចាលោករនីស្ដាប់ជាទីមេត្រីចាតាក់ទងនឹងព័ត៌មានដាច់ដោយឡែកមួយទៀតមេរដ្ឋមន្ត្រីរបបក្រុងភ្នំពេញនៅថ្ងៃទី5ខែវិច្ឆិកាថ្លែងថាអាជ្ញាធរមានការពិបាកក្នុងការគ្រប់គ្រងឱសថคล้ายๆមួយចំនួនដែលកំពុងចរាចរតាមប្រព័ន្ធអ៊ីនធឺណិតដោយសារតែឱសថទាំងនោះគ្មានប្រភពគ្មានច្បាស់លាស់និងស្រដៀងនឹងឱសថពិតប្រាកដថ្លែងចំពោះមុខតំណាងស្ថាប័នជាតិនិងអន្តរជាតិជាច្រើននៅក្នុងសន្និសីទថ្នាក់តំបន់ស្ដីពីការប្រយុទ្ធប្រឆាំងឱសថคล้ายๆនិងអង្គគុណភាពមេរដ្ឋមន្ត្រីរបបក្រុងភ្នំពេញលោកហ៊ុនសែនថ្លែងថាការរីករាលដាលនៃឱសថคล้ายๆនៅកម្ពុជាអាចកើតឡើងបានដោយសារតែតម្លៃឱសថคล้ายๆនោះមានតម្លៃទាបហើយយន្តការគ្រប់គ្រងឱសថរបស់ខ្លួនគ្មានប្រសិទ្ធភាពនិងជំនាញផ្នែកឱសថคล้ายๆនៅមានកម្រិតការរីករាលដាលជំនួយឱសថคล้ายๆនិងអន់គុណភាពនេះអាចបណ្ដាលមកពីកត្តាជាច្រើនរួមមានតម្លៃឱសថពិតប្រាកដនិងត្រឹមត្រូវមានតម្លៃខ្ពស់យន្តការនៃការគ្រប់គ្រងគុណភាពឱសថក្នុងពេលផលិតនឹងចរាចរនៅលើទីផ្សារមិនមានប្រសិទ្ធភាពការបណ្ដុះបណ្ដាលមន្ត្រីសុខាភិបាលស្ដីពីជំនាញត្រួតពិនិត្យគុណភាពឱសថព្រមទាំងការផ្សព្វផ្សាយដល់ប្រជាជននិងការត្រួតពិនិត្យឱសថដោយសមត្ថកិច្ចនៅមានកម្រិតកត្តាទាំងអស់នេះបានផ្ដល់ឱកាសឲ្យពួកអក្រិតជនអាចកេងយកប្រយោជន៍ពីសង្គមជាតិហើយបានគម្រាមកាន់តែធ្ងន់ធ្ងរដល់សុខុមាលភាពនិងអាយុជីវិតរបស់ប្រជាជនចលនហ៊ុនសែនក៏អះអាងថារបបលោកនឹងបន្តអនុវត្តនូវយន្តការនិងវិធានការមួយចំនួននៅក្នុងវិស័យសុខាភិបាលដើម្បីកាត់បន្ថយគ្រោះថ្នាក់ដែលបង្កដោយឱសថคล้ายៗទាំងនេះចាក្រៅពីនេះរបបលោកហ៊ុនក្រៅពីនេះលោកហ៊ុនសែនក៏ស្នើដល់តំណាងប្រទេសអាស៊ានឲ្យលើកយកបញ្ហាឱសថคล้ายៗទាំងនេះដាក់ចូលទៅក្នុងក្របខ័ណ្ឌនៃប្រទេសអាស៊ានចាថ្មីៗនេះក្រសួងសុខាភិបាលប្រមានជាបន្តបន្ទាប់ចំពោះម្ចាស់គណនី Facebook ជាច្រើនដែលបានផ្សព្វផ្សាយលក់នូវផលិតផលឱសថคล้ายๆតាមបណ្ដាញសង្គម Facebook ដែលក្រសួងអះអាងថាជាប្រភេទគ្មានការចុះបញ្ជីការត្រឹមត្រូវគ្មានការអនុញ្ញាតពីក្រសួងការធ្វើការផ្សព្វផ្សាយលើកពីការពិតនិងប៉ះពាល់សុខភាពពលរដ្ឋក្រសួងសុខាភិបាលប្រមានម្ចាស់គណនីទាំងនោះតាមច្បាប់ស្ដីពីវិសាស្ត្រនកម្មច្បាប់ស្ដីពីគ្រប់គ្រងឱសថប្រសិនបើនៅបន្តចរាចរណ៍ឱសថคล้ายៗទាំងនោះទៀតចូលរនាងជាទីមេត្រីចាត់ដោយសារតែលោកអំសំអាតចាយើងអាចបានភ្ជាប់គាត់តាមប្រព័ន្ធ Skype ឡើងវិញហើយចឹងនេះខ្ញុំសូមអនុញ្ញាតជម្រាបសួរជាថ្មីទៅលោកអំសំអាតចាបាទជម្រាបសួរស្វាគមន៍បាទចាលោកអំសំអាតមិញលោក